បាទសួស្តីបងប្អូនថ្ងៃនេះជួបគ្នាទៀតហើយកម្មវិធី Photoshop មួយទៀតគឺទៅនឹង tool ការលុបស្នាមបំបត្តិស្នាមហ្នឹងដែលមាន4 tool ដែលយើងត្រូវប្រើហ្នឹងឥឡូវនេះជា tool ចុងក្រោយដែលខ្ញុំនឹងបង្ហាញក្នុងវីដេអូមួយនេះបាទហើយកុំភ្លេចជួយចុចចាប់ជួយអីនិយាយជាប់តដិតអញ្ចឹងហើយសូមកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំផងបាទនេះគឺ Dream បាទ Subscribe ហើយចុចសញ្ញាកណ្ដឹងទៅដើម្បីបានវីដេអូថ្មីៗទៀតតើតើនៅការបង្ហាញនៃកម្មវិធី Photoshop នេះបាទឥឡូវយើងចូលទៅតែម្ដងហើយខ្ញុំយករូបភាពដដែលទេខ្ញុំអត់យករូបភាពញញ៉ៃច្រើនទេហើយនេះ tool ដែលយើងបានរៀនបានមុនវីដេអូហ្នឹង1 2 3ហើយយើងចប់3វីដេអូហ្នឹងគឺ3មេរៀនហ្នឹងហើយឥឡូវយើងចូល content aware move tool ម្ដងណា content aware move tool យើងចុចលើនឹងមកហើយ tool នេះតែគឺវាស្រួលដែរការប្រើប្រាស់វាគឺផ្សេងគ្នាទាំងអស់បាទប៉ុន្តែត្រង់ចំណុចនេះគឺ content aware move tool នេះគឺវានឹងស្តៀងគ្នាជាមួយនឹង spot healing brush tool ដោយវាខុសគ្នាត្រង់ថា tool មួយនេះគឺយើងគូររង្វង់ណាយើងគូររង្វង់គឺគូររង្វង់ដូចនឹង tool ទាំងពីរនេះដែរប៉ុន្តែវាការធ្វើការវាខុសគ្នាត្រង់ថាខាងនេះគូររង្វង់ហើយយើងទាញចេញទាញចូលតែយើងនិយាយយើងគូររង្វង់ហើយយើងធ្វើការលុបតែម្ដងបាទមិនយើងធ្វើការ tool ហ្នឹងណាយើងធ្វើការលុបវាដោយគូររង្វង់ចំមុនហ្នឹងហើយយើងធ្វើការចុចនៅ keyboard របស់យើងចុច delete យកតែម្ដងហើយយើងសូមមើលកន្លែងនេះច្បាស់កន្លែង fill នេះកន្លែង content យើងនេះ content aware គឺយើងជ្រើសរើសយក content aware ណាកុំយកកន្លែងផ្សេងគឺវានឹងខូចទម្រង់មុខគឺយើងយកពណ៌ដើមវាមក content aware ហ្នឹងហើយយើងlại option នេះយើងយក color adaptation ហ្នឹងគឺយើង blending normal យើងយកកន្លែងហ្នឹងមកហើយនេះយើងចុច tick ចឹងមកណាហើយកន្លែង blending នេះគឺយើងយក normal ហើយនឹង opacity វាយើងយក 100% មកបាទយើងមើលមុននឹងចុចធ្វើការ enter វាយើងមើលកន្លែងហ្នឹងយកបានដូចហ្នឹងមកហើយយើងចុច OK នៅពេលនោះឃើញវាបាត់ហើយស្នាមមុននោះឃើញបាត់ហើយហើយខ្ញុំនឹងធ្វើការលុបកន្លែងនេះមួយទៀតយើងធ្វើការគូសចេញមកអូខេហើយយើងចុច delete ហើយ enter គឺបាត់ហើយឃើញទេអូយមានអារម្មណ៍ថាហត់ទើបចាក់វ៉ាក់សាំងហើយនោះវ៉ាក់សាំង COVID ណាកុំភ្លេចជួយការពារកុំឲ្យឆ្លងជំងឺ COVID ហ្នឹងបាទអូខេឥឡូវយើងប៉ុណ្ណឹងមកហើយយើងធ្វើការ key delete បក enter បកបាត់ឃើញទេហើយអានេះយើង control D មកលុបហើយកន្លែងនេះដែរយើងយកប៉ុណ្ណេះទៀតមកអូខេហើយយើងទៅ delete enter វាលឿនដែរបាទតែគ្រាន់តែវាអត់មានទាញញញ៉ៃដូច tool 2ទៅទៀត delete enter អូខេហើយ control D គឺមើលទៅវាងាយស្រួលហើយវាលឿនដែរបាទហើយឥឡូវយើងគូសមួយទៀត delete enter ទៅ D delete enter control D អូខេdelete enter control D delete enter control D delete enter control D អូខេយើងសង្ឃឹមថាបងប្អូនទាំងអស់នឹងយល់នឹងការប្រើប្រាស់ត្រង់ចំណុចនេះតើតើនឹងការប្រើប្រាស់ tool ទាំងអស់នេះបាទហើយវីដេអូមួយនេះដែរគឺខ្ញុំសូមបញ្ចប់នៃការប្រើប្រាស់ tool ដែលយើងត្រូវការប្រើវាដើម្បីលុបបំបាត់ស្នាមផ្សេងៗដែលយើងចង់លុបបំបាត់បាទហើយខ្ញុំសន្មតថាចប់ត្រឹមនេះដែរហើយគឺត្រង់ចំណុច tool ដែលយើងប្រើប្រាស់លុបមួយនេះបាទអរគុណហើយសូមកុំភ្លេចជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលវីដេអូថ្មីពី channel របស់ខ្ញុំទៀតបាទសូមអរគុណសូមជម្រាបលា